សួរអ្នកគ្រូ បាទសួរលោកគ្រូអ្នកគ្រូចា លោកគ្រូអ្នកគ្រូ ឃើញអញ្ចឹងវាជាចេះច្រៀងអាយ៉ៃដែរអ្នកគ្រូ អញ្ចឹងហ៎ បាទច្រៀងបានលក្ខ ជាង ណៈ គ្រូទៀត អូ ចា មិន ចា មិនហ៊ានទេ ចា លោកគ្រូបាទលោកគ្រូជួយបង្ហាត់បង្រៀនបន្ថែមពីព្រោះថាស្រឡាញ់ពេកខ្ញុំចេះតែច្រៀងទៅសុកគាចេះតែប្រអាប់លេងបាទ ចាចាចា អាលេងហ្នឹងហើយវាអាចឈានទៅរក អាយ៉ៃហ្នឹងវាប្រពៃណីរបស់គាត់ត្រូវតាឌឺដងផ្លែផ្កាលេងសើចអញ្ចឹងចាត្រូវតាឌៀមដាមដាក់គ្នាអញ្ចឹងហើយ បាទ ហ្នឹងហើយទំនុកទំនៀមអាយ៉ៃវាមិនចោលល្បិចហ្នឹងឯង បាទអរគុណអ្នកគ្រូលោកគ្រូអញ្ចឹងមេរៀនរបស់យើងថ្ងៃនេះគឺចូលដល់បទកេមចាវហើយព្រោះពីសប្តាហ៍មុនយើងបានច្រៀងនៅបទនមស្ការហើយនឹងអំពេខ្លាយឥឡូវយើងដល់កេមចាវប៉ុន្តែមុននឹងណែនាំជូនបទនេះលោកគ្រូអ្នកគ្រូមានពាក្យពេចន៍អីយ៉ាងណាសូមអញ្ជើញនិយាយបន្តិចទៅក្នុងការងារអ្វីក៏ដោយសូមអញ្ជើញ បទកេមចាវក្មួយក្មួយបើសិនជាចង់ចេះបទនេះពេលដែលយើងមុនដំបូងដែលថាច្រៀងបទបំពេខ្លាយជំរាបសួរញាតសន្តានសុខទុក្ខយ៉ាងណាធ្វើស្រែធ្វើចំការបានផលយ៉ាងម៉េចយ៉ាងម៉េចរួចហើយយើងចូលកែមចៅហ្នឹងយើងត្រូវតំណាក់តំណងគ្នាជាមួយនឹងដៃគូ បាទ ចាតំណាក់តំណងគ្នានឹងដៃគូយ៉ាងម៉េចកាលណាដៃគូប្រុសហ្នឹងគាត់បង្អាប់ខាងស្រីគាត់ខឹងអាហ្នឹងយើងត្រូវអត្តគ្នាណា បាទ ចាក៏ប៉ុន្តែបើសិនណាខាងប្រុសហ្នឹងគាត់ឡើងមកគាត់សរសើររៀបរាប់ពីរូបរាងចេះយើងស្ដាប់ពាក្យចុងក្រោយរបស់គូខាងប្រុសបើខាងប្រុសគេនិយាយល្អយើងល្អទៅវិញជាសុជីវធម៌របស់អាយ៉ៃ បាទ ចាក៏ប៉ុន្តែតែមកដល់មើលលើមើលក្រោមថាយើងចេះថាយើងចុះផាំងទៅវិញ បាទ ចាហ្នឹងទៅតាមអញ្ចឹងដែរណា បាទ ចាហ្នឹងយើងប្រើនៅក្នុងបទកែមចៅហ្នឹងហើយ បាទ ចា បាទហើយចុះចំណែកលោកគ្រូវិញ លោកគ្រូ វាយោបល់របស់អ្នកគ្រូអុកសភាមិនខុសពីគ្នាប្រមាណនេះក៏ប៉ុន្តែបទកេមចាវនេះបើនិយាយមែនតើជាបទមួយដែលគេសម្រាប់ដូចថាផ្ទុញទៅផ្ទុញមកតែម្ដងជាបន្ទាន់ហ្មងដូចថាប្រើបញ្ញាពេលហ្នឹងបញ្ញាដូចដេញគ្នាបង្អាប់ទៅបង្អាប់មកថាទៅថាមកបន្ទាន់មក បាទ ដូចថាបន់ជាបទប្រយុទ្ធគ្នាអញ្ចឹងទៅ ចុះបើសិនជាប្រើបទផ្សេងអត់បានលោកគ្រូដូចថាបទអំពេខ្លាយអីយកមកប្រយុទ្ធអញ្ចឹងអត់បានឬក៏វាផលលំបាកវិញឬក៏ប្រពៃណីដូនតាយើងទុកមកអញ្ចឹង វាអត់ដូចបទកេមចាវទេពីព្រោះខ្ញុំធ្លាប់ស្ដាប់អាយ៉ៃស្មៀនឈិនហ្នឹងបទកេមចាវហ្នឹងគឺថាគាត់ច្រៀងប្រយុទ្ធប៉ុន្តែគាត់មិនមែនច្រៀងជាប់ដូចយើងអ្នកខ្លះអញ្ចឹងទេគាត់ច្រៀងដាច់គាត់បដោយឲ្យភ្លេងលេង បាទ ប៉ុន្តែបើសិនណាជាមានបទខ្លះគាត់ច្រៀងជាដោះប្រាថ្នាអីចឹងទៅគាត់ច្រៀងជាប់យូរមក អូ បាទ គាត់អាចច្រៀងកេមចាវនឹងទៅដែរ ចាដោះប្រាថ្នាក៏អាចយកកែមចៅបានដែរ បាទ ចា អរគុណអញ្ចឹងសូមមកគូនេះគឺគូគំរូគឺសូមលោកគ្រូច្រៀងជាមួយអ្នកគ្រូជាគំរូដល់លោកអែលសំអឿនិងអ្នកនាងម៉ៅស៊ីណាហើយនិងបងប្អូនយើងអ្នកទស្សនាផងរួមក្នុងនោះក៏មាន BIG និងលក្ខណៈហើយនឹងខ្ញុំបាទក៏នៅតែត្រង់ត្រាប់ចង់ដឹងទៅទៀតដែរសូមអញ្ជើញបាទ បើអ្នកអុកសភាខ្ញុំត្រូវការរូបអ្នកហើយអើយ ចាជំរាបសួរលើកទី2 អោមើលអ្នកគ្រូអីអុកសភាខ្ញុំត្រូវការរូបអ្នកហើយជើងក្របភ្លាមហើយឆ្លើយនៅកាយខ្ញុំចង់ដឹងបញ្ញា ការឲ្យខ្ញុំមិនសុំមើលសួរពេលនេះកម្មវិធីផ្ទាំងលោកតា ថែថយដាក់ទីប៉ាសូ ឲ្យខ្ញុំមិនសុំមើលសួរជាកម្មវិធីផ្ទះលោកតាចុះផ្ទះលោកយាយអីនៅឯណាសុផាដូចជាមិនឃើញអីអាតើបងស្គាល់គាត់នេះដែរឬទេអើអើអើសូមឲ្យបងអ្នកប្រាប់មកស្រីអើ បាញ់ហើយបាញ់ហើយ បងស្គាល់អីដែរឬទេសូមឲ្យបងរេប្រាប់មីមកស្រីអូនមិនដែលស្គាល់ទាំងអីលោកយាយថ្លៃហើយឃើញតែទាំងលោកតា អោមិនអីទេចាំស្ដាប់ចំណាប់ចាំមើលខ្ញុំដោះសារ ស្ដីយើងតាទីសំគ្នា មិនអីទេអ្នកគ្រូចាំស្ដាប់ចំណាប់ចាំមើលខ្ញុំដោះសារយើងច្រៀងនៅមុខផ្ទះលោកតាអូយលោកយាយនៅឯណាខ្ញុំបាទប្រាប់ថានៅទួលគោក អី ចាលោកតានោះលោកយាយ ហើយចុះកម្មវិធីធំមីទាំងម្លឹងហេតុអីក៏យាយគាត់មិនមក ពីព្រោះគាត់ទៅនៅទួលគោកគាត់មិនយកពោះកាន់តែចាស់អុយណាមួយគាត់ទៅព្រួយអុយស្មើនឹងដីចេះតែជួយ មិនចឹង អុយព្រួយនឹងព្រួយខ្លាំងណាស់ព្រោះគាត់នឹងកាន់តែចាស់មិនបានមកទេអើអ្នកគ្រូហេតុហើយ ចង់ប៉ុណ្ណឹងអីបានមើលហើយណែបងហើយយើងកុំបងអង្គអីយូរ ពីរោះខ្លាំងណាស់ ចង់ប៉ុណ្ណឹងអីបានមើលហើយណែបងហើយកុំបងអីអង្គអីយូរពីព្រោះគេមាននៅដៃគូយើងកុំនៅយូរខ្លួនចាំងទៅហើយ អរគុណចុះលោកអែលសំអឿនិងអ្នកនាងម៉ៅស៊ីណាតយល់ឃើញយ៉ាងម៉េចដែរចំពោះមេរៀនយើងអំបញ្ញមិញ សម្រាប់ខ្ញុំទៅអត់រួចទេ តើរួច យើងមកសិក្សា ចាខ្ញុំមកសិក្សាប៉ុន្តែសិក្សាប៉ុណ្ណឹងក៏នៅតែទៅមិនរួចព្រោះនាងខ្ញុំនិយាយអស់ទៅគឺអត់សមត្ថភាពទេយើងអាយ៉ៃ បាទ ព្រោះមិនធម្មតាពីអាយ៉ៃមួយម៉ាត់ មិនធម្មតាមិនមែនមានន័យថា ត្រូវការ reflect ចាហើយនាងខ្ញុំអត់ reflect អត់ប្រកែ ឥឡូវជួនមិនជួនអត់ទៅវគ្គក្រោយគឺត្រូវច្រៀងណាបាទជួនបងប្អូនយើងស្ដាប់កំសាន្តបងខ្ញុំយល់ថាបងប្អូនយើងមិនប្រកាន់ទេព្រោះម៉ៅស៊ីណាតមិនមែនជាអ្នកជំនាញអាយ៉ៃឡើយហើយលោកអែលសំអឿក៏មិនអ្នកជំនាញអាយ៉ៃដែរក៏ប៉ុន្តែយើងរៀនចេះខ្លះមិនចេះខ្លះខុសហើយមិនត្រូវកុំខ្លាចបើខ្លាចខុសយើងរកត្រូវអត់ឃើញទេលោកគ្រូមិនដឹងទេ ខ្ញុំមានទស្សនៈមួយថាខាងប្រុសទុកមិនក៏យល់ខ្លះ បាទ ដូច្នេះក្មួយស្រីបើសិនណាជាថាមិនអាចទៅរួចគាត់នៅឡើងទៅឆោទប់ទៅយើងស្រីមាននេតិសម្រាប់តែទប់បន្តិចមួយម៉ាត់មួយម៉ាត់ចឹងណា បាទ បាទ ឲ្យទុកឲ្យប្រុសគេសាបទៅគេអាមិន អរគុណច្រើនលោកគ្រូ ចាអរគុណ សុំទោសផងតាមពិតអ្នកអាយ៉ៃគឺអញ្ចឹងមែនសម្ដីលេបខាយមិនចោលទេដូចនៅគ្រូថាអញ្ចឹងហើយខាងស្រីមានតួនាទីទប់តំណាងឲ្យស្ត្រីបាទដើម្បីយើងដូចនៅគ្រូមិញហ្នឹងទប់បាទដើម្បីទប់តំណាងឲ្យស្ត្រីហ្នឹងគឺថាមិនឲ្យប្រុសហ្នឹងនិយាយខាត់លើអីបានតាមចិត្តទេ អូមិននិយាយទេបាទ ចាអរគុណសម្រាប់ពេលនេះកម្មវិធីផ្ទះលោកតាសូមអនុញ្ញាតសម្រាប់មួយផ្លែសិនចា